បងប្អូនទាំងអស់គ្នាខ្ញុំអោយមើលបងបងខ្ញុំលើកដើមថ្នោតនេះមួយយ៉ាងខ្លាប់មានមូលហេតុអត់មានប្អូនគេណាបងប្អូនយ៉ាងខ្លាប់មានមូលហេតុតែលើកតាមធៀងមកដល់អានឹងចង់ងាប់ហើយខំថតទៅជិះទឹកដាក់ខ្លាញ់ណាលីលីលើកតាមធៀងមកដល់អត់មានលើកមានប្អូនមានអីទេមើលខ្ញុំលើកទៅតាមមឺដែរសិនបងអាយអើយលើវិញរួចទេខ្ញុំអាចលើហូបសោះអីយេថាថាណាអើមើលលើលីលើតាមធៀងយើងបដ ôi អើជាមួយខ្ញុំលើងទៅដល់នឹងយ៉ាងខ្ញុំថតនោះទៀតបាយបាយចាំដល់លើយ៉ាងខ្ញុំថតអើយបងប្អូនមើលម្ដងទៀតអឺទិញណោះអត់ណោះចឹងលើរួចដែរណា